បងប្អូនnàyអាត្រប់នេះនៅខាងស្រុកបងប្អូនគេហៅថាវាឈ្មោះអីចឹងណាហើយនៅស្រុកខ្ញុំគេហៅថាត្រប់ផ្ដោកោមិនបានឈ្មោះវាអាក្រក់ម្លេះហើយត្រប់នេះមានពូជពី3ប្រភេទមានអាស្វាយធំជាងហ្នឹងក៏មានដែរហើយមានអាស្វាយតូចជាងហ្នឹងក៏មានដែរហើយមានអាពណ៌ត្រប់ផ្ដោកោចឹងដែរប៉ុន្តែពណ៌រៀងសឆ្នូតនោះក៏មានដែរប៉ុន្តែខ្ញុំអត់ទិញយកអាពូជធំហើយក៏អត់យកអាពណ៌សដែរខ្ញុំយកអាកដាលព្រោះខ្ញុំគិតថាដាំញ៉ាំមកបងប្អូនហើយខ្ញុំឆ្ងល់ដល់ហើយមិនក៏អីក៏ដាំកើតម៉េចដីនឹងដើមប៉ុន្តែកូនដៃទេតែពេលផ្លែវិញរយោងពេលខ្លះដួលដើមទៀតណាផ្លែនោះផ្លែខ្លាំងហើយខ្ញុំដាំហើយខ្ញុំចោលកញ្ចប់បាត់ខ្ញុំអត់បានថតកញ្ចប់ទុកបង្ហាញជូនបងប្អូនមើលហើយចង់ណែនាំបងប្អូនឲ្យដាំជាមួយនឹងពូជហ្នឹងណាចាំមើលខ្ញុំទិញថ្ងៃក្រោយពូជហ្នឹងខ្ញុំចាំបានថាកញ្ចប់ហ្នឹងដូចជាមានផ្លាកសញ្ញាពណ៌ក្រហមព្រួញទល់មុខគ្នាបងប្អូនគ្រាន់តែសាកដាំញ៉ាំមិនបាច់ដល់លក់ទេគឺថាបបោហូហៀហ្មងហើយជាពិសេសអ្នកដែលមានដីធំទលំទលាយហើយមានប្រព័ន្ធទឹកអីចឹងណាបើសិនជាដាំលក់អីក៏ល្អដែរ1គីឡូ2000រៀលចឹងណាត្រប់ហ្នឹងណាហើយគេយកមិនតូចទេគេយកតាមលេខគេហើយពូជត្រប់ខ្ញុំនេះបេះលក់ទៅគេថាស្ទើរលេខគេចង់បានលេខធំជាងហ្នឹងហើយខ្ញុំគិតថាខ្ញុំអត់ណងលក់ទេខ្ញុំកាត់ត្រប់ហ្នឹងយកទៅញ៉ាំនិយាយទៅខ្ញុំដាំត្រប់ហ្នឹងដើម្បីកាត់ទុកញ៉ាំទេជាងយើងទិញគេអីចឹងណាព្រោះដីយើងវាមិនធំហើយក៏វាមិនតូចនិយាយទៅដីមានតនេសម្រាប់ដាំដំណាំជិបចប់អញ្ចឹងដែរហើយទៅខ្ញុំក៏ទិញតែមកកញ្ចប់មកដាំឯងខ្ញុំគិតថាដាំញ៉ាំទេម៉ែអើយមានតែដាំញ៉ាំអីឡើងច្រើនញ៉ាំសល់ញ៉ាំបបោហូហៀអញ្ចឹងណាបងប្អូនមិននឹកស្មានថាវាផ្លែកាន់ដល់ម្លឹងហើយបងប្អូនមើលដីឡើងប្រេះកាហែងខ្ញុំមិនសូវជាបានដាក់ទឹកអីគ្រប់គ្រាន់ណាដាក់ទៅយកទឹកដំណក់ទឹកហ្នឹងដំណក់ទឹកវាដូចជួយអត់គ្រប់គ្រាន់ដីឡើងហួតហើយរត់ភៀសខ្លួនមួយរយៈហ្នឹងចង្ការត្រឡប់មកវិញគឺប្រេះហួតប្រេះហែងហ្មងអាណិតដំណាំនិយាយទៅដំណាំខ្លះវាឡើងរឹងឡើងរិចអស់ហើយសារអីខែនេះវាគិតថាវាហួតហើយត្រប់នេះល្អណាបងប្អូនអើយចាហួតហែងប៉ុណ្ណឹងហើយវានៅផ្លែឲ្យយើងបេះមួយដើមគឺ2 3ផ្លែអីចឹងហើយខ្ញុំអត់បេះយកអាតូចក្តឹបហើយក៏ល្មមញ៉ាំអីទៅខ្ញុំបេះយកអាធំបើសិនជាមួយដើមបេះយកទាំងតូចទាំងក្តឹបទាំងក្តៀបអីហ្នឹងគឺថាច្រើនហ្មងហើយខ្ញុំបេះបានតែប្រហែលជាជាង10គីឡូទេល្ងាចមិញក៏យកបាត់ទៅខ្ញុំបេះហើយខ្ញុំបោះយកទៅឲ្យម៉ួយនៅផ្សារ10គីឡូដែរអញ្ចឹងណាខ្ញុំអត់ញ៉ាំអត់អស់ដល់ពេលអញ្ចឹងចែកគ្នាញ៉ាំខ្លះទៅលក់ខ្លះទៅអីចឹងណាសំខាន់ណារសជាតិវាញ៉ាំហើយអត់ឆ្អាកទេបងប្អូនត្រប់ដែលយើងទិញមកភាគច្រើនញ៉ាំគឺដឹងមិនគឺឆ្អាករៀងខាកអីចឹងណាត្រប់នេះខ្ញុំទៅសាខ្ញុំបេះយកមកញ៉ាំខ្លួនឯងងាកមិញខ្ញុំធ្វើភ្លាកពឹសហើយខ្ញុំដាក់ត្រប់ហ្នឹងផ្ទាប់ញ៉ាំជាមួយដូចបន្លែចឹងញ៉ាំអស់3 4ត្របងប្អូនត្រប់ធំវែងហ្នឹងអត់មានឆ្អាកឲ្យលីងហើយយកមកព្រឹកឡើងយកមកអាំងដាក់លីជាមួយនឹងទឹកត្រីស្ករបច្ចេកម្ទេសខ្ទឹមអីទៀតញ៉ាំទៀតគឺថាអត់មានឆ្អាកគុណភាពក៏ទៅបោះធម្មជាតិញ៉ាំយ៉ាងណាក៏អត់ប៉ះពាល់ដល់ចង់និយាយថាប៉ះពាល់ដល់សុខភាពរបស់យើងដែរញ៉ាំទៅមានទំនុកចិត្តខ្លាំងណាបងប្អូនហើយមិនតែថ្លៃស្អី1គីឡូ2000ហ្នឹងហើយបើថាលក់រាយតាមផ្ទះទៀតយកដល់ផ្ទះទៀតគឺ2500 2គីឡូ5000មានតែថ្លៃអីបងប្អូនអើយចឹងមិនថាយើងអ្នកចការមានដីស្រាប់យើងដាំតតំណាំញ៉ាំបន្លែប្លុកនៅជុំវិញហ្នឹងមិនហត់ទិញគេឲ្យសល់លុយច្រើនទៀតហើយអ្វីដែលបានត្រឡប់មកវិញគឺសុខភាពល្អទៀតបងប្អូនឲ្យតែអាសាមិនខ្វះទេរបស់ញ៉ាំ